ការបំរែបំរួលអាកាសធាតុត្រូវការកិច្ចសហប្រតិបត្តិការជាសកលសម្តេចប៉ាហ្វ្រាន់ស៊ីស្កូបានផ្ញើសារទៅកាន់សន្និសីទមួយនៅទីក្រុងរ៉ូមដោយបានពណ៌នាថាបំរែបំរួលអាកាសធាតុគឺកំពុងតែរងផលប៉ះពាល់យ៉ាងខ្លាំងដល់មនុស្សជាតិដែលទាមទារឲ្យមានកិច្ចសហប្រតិបត្តិការជាសកលវ៉ាទីកង់ញូសបានរាយការណ៍ថាសន្និសីទដែលគេរៀបចំឡើងកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2024នេះគឺការប្រមូលផ្តុំពិភាក្សាអំពីបញ្ហាបម្រែបម្រួលអាកាសធាតុនិងផលប៉ះពាល់អវិជ្ជមានរបស់វាទៅលើអ្នកដែលងាយរងគ្រោះបំផុតសន្និសីទនេះបានទាក់ទាញអ្នកចូលរួមដោយអ្នកជំនាញសាស្ត្រាចារ្យរួមទាំងកាដេណាល់ជាច្រើនរូបនៅក្នុងសន្និសីទគេបានលើកឡើងថាមកដល់ពេលនេះប្រហែលជា 30% នៃប្រជាជនពិភពលោកត្រូវបានផលប៉ះពាល់រលកកម្ដៅដ៏សាហាវជាច្រើន20ថ្ងៃជារៀងរាល់ឆ្នាំនៅក្នុងឱកាសនោះសម្ដេចប៉ាបានចេញការព្រមានមួយថាការបម្រែបម្រួលអាកាសធាតុប៉ះពាល់ដល់ប្រទេសក្រីក្របំផុតហើយសញ្ញារបស់វាមិនអាចលាក់បាំងឬខ្លែងបន្លំបានឡើយថ្លែងអំពីវិបត្តិបរិស្ថានកាន់តែយ៉ាប់យ៉ឺនដែលកំពុងតែប្រឈមនៅក្នុងពិភពលោកលោកកាដេណាល់រ៉ូបឺតហ្វ្រាន់ស៊ីសប្រេវ៉ូប្រធានគណៈកម្មាធិការព្រះសហគមន៍អាមេរិកឡាទីននិងជាអ្នកទទួលខុសត្រូវក្រសួងគ្រប់គ្រងលោកអភិបាលព្រះសហគមន៍បានសង្កត់ធ្ងន់ថាវាដល់ពេលដែលត្រូវផ្លាស់ប្ដូរពីពាក្យមួយទៅសកម្មភាពលោកបាននិយាយថាចម្លើយចំពោះបញ្ហាប្រឈមនេះត្រូវពឹងផ្អែកលើគោលលទ្ធិសង្គមនៃព្រះសហគមន៍លោកបានបញ្ជាក់ថាការត្រួតត្រាលើធម្មជាតិកិច្ចការដែលព្រះបានប្រទានដល់មនុស្សជាតិវាមិនគួរខ្លាចជាអំពើទុច្ចរិតឡើយលោកបាននិយាយថាវាត្រូវតែជាទំនាក់ទំនងទៅវិញជាមួយនឹងបរិស្ថានលោកកូរ៉ូណាបានប្រមានប្រឆាំងនឹងផលវិបាកដែលការអភិវឌ្ឍបច្ចេកវិទ្យាបានរំលឹកឡើងវិញនៅការបញ្ញាចិត្តរបស់សន្តិអសនៈនៅក្នុងការការពារបរិស្ថានដោយលើកឧទាហរណ៍ដូចជាការដំឡើងបន្ទះស្រូបពន្លឺព្រះអាទិត្យនិងបដូរទៅប្រើរថយន្តអគ្គិសនីនៅវ៉ាទីកង់ជាដើម